ឥឡូវចង់ដឹងមើលឥឡូវបើតាមខ្ញុំគិតណាគាត់បើតាមខ្ញុំគិតខ្ញុំគ្មានខ្ញុំគ្មានព័ត៌មានជាក់លាក់បើតាមខ្ញុំគិតបើតាមខ្ញុំគិតមើលទៅអើយ MPL season ក្រោយប្រហែលមានក្រុមអត់មានក្រុមអត់មានក្រុមលក់ slot ទេណាគ្នាប្រហែលអត់មានក្រុមលក់ slot ទេអើយអាចនឹងក្រុមអាចនឹងដូរឈ្មោះណាអាចនឹងដូរឈ្មោះតែបើសួរតាក្រុមហ្នឹងអើយបើសួរតាក្រុមហ្នឹងលក់ slot អត់ដូចជាមិនលក់ទេណាដូចជាមិនទេចឹងបាហាឡាប្រហែលជាអាចមិនតន់បានទេតែតែចាំមើលជាក់ស្ដែងសិនព្រោះវាសិនសល់ពេលយូរដែរប៉ុន្តែក្រុមអាចនឹងធ្វើម៉ាដូឈ្មោះណែគ្នាគេធ្វើម៉ាដូឈ្មោះអញ្ចឹងណាវ៉ាអូចុយតើចុយម៉ែនេះតើតាវានេះតើតើដល់ហើយហ្វណារិចអូនិចហ្វណារិចអូនិចម៉ែមិនមានទេចុយអាធីម Falcon Vega នេះខ្លាំងហីណែគ្នាធីម Falcon Vega នេះខ្លាំងហីខ្លាំងអីទេវាមិនដែរខ្លាំងជាង CRU ទេអើយ CRU គេមាន CRU E មានស្អីហ៎វាមិនដែរខ្លាំងជាង CRU E បើ CRU E Viser Viser Corporal Viser ថតមកកញ្ចក់មួយគ្នាទេស្អីគេពួកនេះពួកណាពួកមេណាមែនអេអេពួកដៅតើអុយ shit ពួកដៅតើវេកានេះពួកដៅពួកនេះពួកជីវិញពួកជីវិញធម្មតានេះខាងពួកជីវិញព្រោះមិនដែរខ្លាំងជាងសង្សានឡាយទេដាវអាមី e-sport គមត្រូលអូនអូន CRU ពេញបេះដូងម៉ៃកូននេះ fake ណាស់តែមិញគេ skip យូរម៉ៃកូននេះការដូរ account ដូរអីដូរ profile ដូរអីនេះ account fake ណាស់ទី Falcon Vega នឹងល្មមស៊ីលេខ2 Indonesia ដូរគេខ្លាំងខ្លាំងដែរតែគាត់ថាយើងមិនអត់ណាយើងស៊ីសហ្វីពីនស៊ីអីដែរណាងួតអើយប្រកួតយប់ដល់ឡាហើយមួយថ្ងៃប្រកួត6គូមកប្រមាណបានចាប់ហើយណាគ្នាឆេមពីងបងគេលេងអង្ការគេលេង MPL Season 7 MPL Season 7ប្រហែលជាអាចនឹងចុងខែ8ឬមួយក៏ដើមខែ9ណាគ្នាប៉ាន់ប៉ាន់ហ្នឹងវាគួណាប៉ាន់ប៉ាន់ហ្នឹងមិនអញ្ចឹងឯងព្រោះឲ្យដោយសារតាចុះអានេះគេគិរីនេះគិរីអីបើហ្នឹងបានប្រអោយហើយអូបើនេះដូចអាចបាត់វិញចាំតែវាគួណាតាប៉ាន់ប៉ាន់ហ្នឹងវាគួណាតាប៉ាន់ប៉ាន់ហ្នឹងព្រោះដោយសារយើងសម័យរូបភាពថាបាទសិនជាstart អត់បានក្នុងអំឡុងខែ9ទេអញ្ចឹង2ខែវាធ្លាយទៅដល់ខែ11ហ្នឹងគេអត់អញ្ចឹងមកធ្លាយទៅដល់ខែ10ខែ12អញ្ចឹងមិនទាន់ MPLI អញ្ចឹងវាគួរណាតែចុងខែ8វាគួរណាតែចុងខែ8ឬមួយក៏ដើមខែ9វាអំឡុងប៉ុណ្ណឹងព្រោះរសារតែផុតហ្នឹងអត់ទាន់ MPLI ទេព្រោះរសារតែ MPL គឺយ៉ាងតិចណាក៏2ខែដែរគ្នាយ៉ាងតិចណាក៏2ខែដែរអញ្ចឹង MPLI វាល្បាក់ខែ11ហើយ M Series វាល្បាក់ខែ12អញ្ចឹងបើសិនថាធ្វើយឺតជាងហ្នឹងគឺមិនកើតឲ្យអប្រៃមឡោះបងឥឡូវអាប់ម៉េះហេរៀងអេបដែរអ្នកគ្នាតិចទៀតតែខ្ញុំឡើង rapper fighter អីអ្នកគ្នាមើលអេបអេបខ្ញុំត្រូវស្គាល់ហើយត្រូវដាក់អេបអេដាក់ឲ្យហើយព្រោះថាតែតិចទៀតតែខ្ញុំឡើងតិចទៀតអេបអេអ្នកគ្នាមើលមិនខ្ញុំអត់អានទេណាតែឥឡូវធ្វើ real 2 real អីក៏អានដែរចង់ដាក់ fake អានដែរឥឡូវណា filter filter ឲ្យនៅផ្ទះ i frog ឡាយចេញផ្ទះ i frog នឹងចាំគ្មាន filter ទេស្អីទេណា update តាក់ទងនឹង e sport មានស្អីគេទៀតអ្នកគ្នាចុយសំខាន់ដូណាត់បើទៅ flash វិញបានលេងដែរណាគ្នាដូណាត់បើទៅ flash វិញបានលេងដែរជួយគិតខ្ញុំតិចហ្នឹងដូណាត់បើទៅ flash ភាគរយចុយដឹងហ្នឹងដឹងបានលេងឬមួយក៏យ៉ាងម៉េចទេណាអ្នកគ្នាណាជួយវិភាគមើលព្រោះសារតានៅក្នុងគេមាន Golden មួយដែរហ្នឹងឥឡូវគេទឹមយក Golden បានមួយដែរនៅ flash Golden គេរៀងអេមដែរតែមានអីទៅដល់ challenge roll គ្នាដែរអាណាខ្លាំងជាងហ្នឹងបានលេងហ្នឹងsport ណាបុកបោកធីមខ្លះអុកញ៉ាឡើងអុកញ៉ាសុំ10រៀលមកចាំ45មិនិតនេះអត់ដាក់អីទេនេះអាអេស៊ីដាហ្នឹងចង់បាញ់មកឆ្លងអេអេបានដល់20 45មិនិតអត់មានអា logo អេស៊ីនេះអូតែមានការប្រកួតដែលមាន flash super red បងថ្ងៃណាចាញ់ skin star war ទៀតអូដឹងហើយអ្នកនេះអូ Mobile Legend Mobile Legend លើស្រួលលេងអ្នកនេះអើយតដាក់ដៃមុនតាមដល់លីងតឲ្យមិនស្រួលលេងអ្នកគ្នាដាក់ដៃមុនផ្សេងអីបាក់លេងលេងទៅបើកខ្សោយស្គីនអ្នកគ្នាលេងខ្លាំងណាស់តើដាក់តាមដល់លីនសូខ្លាំងមហាលោតផ្លោះខ្លាំងដូចឆ្កែអេស CAU Cambodia ទៀតយូអូចុយម៉ែហេសាតណាហេសាតណាអ្នកគ្នាចង់ថា flick flick នេះមក season ប្រហែលជាខ្ចីទៅហ្នឹងអ្នកគ្នាយត់ប្រហែលជាខ្ចីខ្ចីមកលេងមក ESL ហ្នឹងទេ flick មកពិសេសគេ V ស្អីគេវិស័យគេដែរអាក្រុមអត់បីបាក់ស្គាល់អត់ហើយគឺជាប្រហែលជាមកវាយតែមក ESL ចែកលុយគ្នាលេងហ្នឹងបើ MP ទៅដល់ Black League in Antenna Arsenal ហ្នឹង
MP ទៅដល់ blacklist internal ហ្នឹងមានអីទៀតយក flick យកមកលេងមកវ៉ាពងធ្វើអីអាទៅឯងអាចមានអត់អត់មានឯងនេះដេកចាំដាំចែកចាំទៅយកផោស្រាប់លេងមួយមួយឃើញខ្ញុំចៃក៏មកចង់ក្តិចត្រួយ flick so cool គាត់ទៅវាយមកហ្នឹងបានដៃ friendly មួយបាទបាត់ដៃ friendly free ស្រុត friendly មួយនេះបងសុំការ5មាសមកទុកមើលមេរៀនអឺរៀនមិនចេះអីចាំបាច់ទៅបញ្ចូលកាតអីអូតិចទៀតស្មាតលើបញ្ចូលកាតវាយសើឈ្នះឡានអគ្គិសនីអ្នកនេះឈ្នះស្អាតតូស្រីឈ្នះស្អាតឡានអគ្គិសនីអីចូលមកលោហួសអូយមានរឿងស៊ីត្រាវច្រើនណាស់អូខ្ញុំស៊ីត្រាវទៅស៊ីតាមអេអេចៃអើយតោះស៊ីនៅស៊ីសុបស៊ីលង្កានេះស៊ីនៅសុបចិននេះអីច្រឡំនិយាយស៊ីសុបលង្កានមែនស៊ីសុបលង្កានស៊ីឡៃសេងវត្តស្មនទៅស៊ីឡៃសេងស៊ីឡៃសេងសុបចិនសុបចិនសុបចិនវ៉ាវជួយមកជីឡានវាយកូនគោលអូវិស៊ីសឹកឡាសឹកអាហើយណាស៊ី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 អាយ turn on the volume ទីហ្នឹងrolling in អាធុំមករោចុះ OP ណ៎ណាអើយ OP គេមិនអោយទៅទេខ្ញុំចក្រៃអោយចោះមកនេះវាយសើថត block ហើយលោកម៉ៃកាយ welcome ទូអានេះគេថតទុកនឹងអានេះគេថតទុកនឹងឃើញគេដាក់កាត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 ់គេថតទុកនឹងងាប់អាណាគាត់ចឹងថតទុកអីមក100 star ពីយ៉ាហាជីមិនថ្មីមែនលោកអុកញ៉ាម៉ៃថ្មីនេះកាសបើអាយប្រក់ line ទៅតែអាយប្រក់CG ខ្ញុំនៅជាមួយពួកម៉ាក់តោងណាមកណាមានគ្នាមកគូចុះយ៉ាហាជីយ៉ាហាជីយើងវិនិយោគហីខែក្រោយយើងវិនិយោគហីស៊ីត្រូវទៅ translate មែនទៅ translate អីសរិយងាយហ្នឹងទៅទៅអីឲ្យស្រីស្រីគេប្រកួតតាមយថាកម្មណាមួយមួយដល់ទៅទៅតាមគោគាត់ដឹងតែ head coach យ៉ាណាគេទៅឲ្យ not king ទៅឲ្យ not king ទៅដូចចំនួន MC 2022លើនេះទៅដល់ Evo ហីត្រឹម Evo វាយអត់ឈ្នះហ្នឹងចឹងគេមិនឲ្យទៅបងការ MC 2022 season ក៏ធ្លាក់តែ season គេនៅមួយ OG ទាំងពីរ OG ហ្វីលីពីនហើយ OG ម៉ាឡេហ្នឹង OG សិង្ហបុរីហ្នឹងផ្លេចអត់ដល់ OG ទាំងពីរហើយតទៅពេលនោះនៅមួយអូរេងនៅមួយ Evo វ៉ាឈ្នះតទៅពេលចឹងដល់គេចុបឲ្យទៅនឹងខូស៊ូអ្នកណាគេខូស៊ូអត់តដឹងទេដូចជាណាគេទេផ្លេចបាត់ទៅវិញលក្ខណៈពណ៌មានច្រើនពេកម៉ែឥឡូវឡើងវល់ខ្លួនផ្លេចផ្លេចផ្លេចផ្លាំងបើមិញបើមៀងអស់នេះវ៉ាវបងមិច line នៅផ្ទះគេចឹងអូមកពី line ផ្ទះយើងខ្លួនឯងវាអស់ភ្លើងច្រើនយើង line ផ្ទះគេទៅបើកមិនសិនជាបើកអីយើងមិនមែនអ្នកចាញ់ភ្លើងទេអានេះគេហៅថាគំនិតចិនយល់គេហៅថាគំនិតចិនប្រូនេះអត់ចេះប្រើគំនិតចិនទេអានេះគេប្រើគំនិតចិនចឹងហីយើង line នៅផ្ទះខ្លួនឯងអស់ភ្លើងអស់មិនសិនជាអស់ទឹកអស់អីអស់បាយអស់អីស៊ីយើងមកផ្ទះគេនឹងទាញអាទឹកផ្លែឈើទឹកអីគេផឹកឲ្យដាក់សិនជាបើកសដល់6នៅផ្ទះបើកតាម27ឯនៅនេះបើកសដល់6លោកអើយមិនមានអីច្រឡំមីលីពុនដេកបាញ់ចាញ់ក្រៅផ្ទះមកដេកផ្ទះខ្ញុំពីរថ្ងៃអឺយប់ហ្នឹងដេកសក់ខុនដូដេកសក់ដេប្រីតដេកសក់ដេប្រីតដេកសក់ដេភីកអាជន់ទី4ជាងអីដេកនៅលើហ្នឹងតបមកអ្នកគ្នាចាំយកអាទូរស័ព្ទណាទ្រូនបានធំធំអីចាំស៊ូមមើលទៅចាំខ្ញុំប្រែកាយទៅជាបីសាច់ប្រគួយមាត់តិចតិចទៅស្ដាប់គេឮទេអើយទៅស្ដាប់អីអាយស្រុកទីនាននិយាយរឿងអត់យ៉ោយនឹងស្ដាប់រឿងខ្ញុំមិនមានរឿងមានយ៉ោយមិនសុតបាល់អត់ចូលយ៉ាងអានេះគេគ្រាន់តែលាក់ទម្រងទេថ្ងៃ4អ្នកគ្នាចង់បានប្រមាណគ្រាប់ឥឡូវខ្ញុំសុតសើហេតត្រីទៅវ៉ៃសើស៊ីចលឆ្វេងកັບស្ដាំឯងមើលតាតំណងតំណងអេនមីគាត់ថាខ្ញុំក្រោះជើងឆ្វេងខ្ញុំសុតជើងស្ដាំម៉ាំងព្រោះខ្ញុំ no weak foot without weak foot we are stronger យូរដល់នេះម៉ោង4ហើយនេះការចូលនេះយប់ជ្រៅបងវ៉ាវនិយាយច្រើនណាស់អូទៅ NIP flash អេអូលអូទៅណានេះនេះអូគេទៅណាទៅដល់កុំខ្វល់នឹកដឹងតែរឿងនៅខ្មែរយើងនេះខ្មែរយើងអ្នកណាគេទៀតនេះអូប្រូប្រូអូប្រូស៊ីសនេះរ៉ុកស្ទ័រដូចដោច្រើនហ្នឹងនេះគឺគេយកតែ4ក្រុមតលេនឹងដោប្រូបើតាមបើតាមព័ត៌មានលិហិលិហិមកដូចដោចាំងកលផងនៅហ្គូលែនផងដោរ៉ូមឺមីតឡែនផងអូឈិតហូលីស៊ីតដូចដោស្ពឺរីឡែនទៀតហីដូចច្រើនណាស់នេះប្រូប្រូដំបងដូចជាថាប្រូការចាប់ស៊ីសិនដំបូងបងដូចដោតចាំងកលើទេតទៅឥឡូវមានអារម្មណ៍ថាចាប់ដើមតលាក់បាត់ចិត្តមកដោចាប់ដើមដោទៀតមកចូលមកអែមហួសប្រូចាប់ដើមរុះរើធីមទៀតនេះចាប់ដើមតលាក់លុយទៀតជាមួយនឹងប្រូ e sport បងប្អូនជាមួយប្រូវីដាអូយនេះអត់មានប្រូវីដាផឹកដូចបាក់ដល់ឡាគេបានស្លងពី e ផ្ទះខ្ញុំវិញផឹកប្រូវីដាសើម្ដងផឹកម្ដងសើដល់2ឯណាផឹកម្ដងសើដល់2ងាប់ហើយនៅនេះអត់មានប្រូវីដាផឹកដូចវេទនីទេថ្ងៃនេះយើងចាំមើលនេះគ្នា CU អូលនឹង Sense V ទៅម៉ាឡេស៊ី
តាក្រុមស្អីគេនោះអឺខ្ញុំស្គាល់ហើយហ្នឹងក្រុមឈូតជ្រុកខ្ញុំតោះឆែកមើលឡើងវិញខ្ញុំស្គាល់ក្រុមនៅខេមបូឌីគីងដមអស់វងដឺទេស៊ីសានីអត់មានអត់មានក្រុមណាមានក្រុមណៃលេងណាលក់ស្លុតលក់អីទេគេមិនមែនដើម្បីទៅលុយទេអ្នកនេះយើងមិនមែនដើម្បីទៅលុយទេគឺគេឆានតាក់កូនខ្មែរត្រូវការប្រកួតអំពីអលបើថាលេងមិនកើតស៊ីសានក្រោយវាយចលែងចាក់ខាងវិញគេយកលេខ1រ៉ាន់ដុំលេខ2%ចៃស្បែកជើងទាត់បាល់សិនអូស្បែកជើងសអូរីយ៉ាល់មកឲ្យចៃបានទេបើជើងវាយសប៉ាក់ឈ្មោះមេងលីអីអ្នកនេះយកបើជើងខ្ញុំទៅពាក់ក៏គេដឹងតែបើជើងខ្ញុំនេះព្រោះជើងខ្ញុំសប៉ាក់ឈ្មោះក្លិនជើងខ្ញុំជាប់នៅបើជើងខ្ញុំឯងមិនអាចចៃបានទេប្រូវីដាលោកដាច់ខ្លាណាស់ចូលម្ដង2ឡានអូរៀងបាក់ដែរទឹកឆ្ងាញ់ចៃទឹកឆ្ងាញ់មកទឹករៀងឆ្ងាញ់ដែរចង់និយាយចឹងអា MP ចូលប្លែក MP ដូចជាចូលប្លែកខត់អីច្រឡំប្លែកលីសដើម្បី 25k អូ slot លើគេលក់បានថ្លៃយ៉ាងហ្នឹងទេអ្នកនេះអើយគេមិនលក់បានថោកថោកយ៉ាងនេះតែគាត់តែគេចែកលុយស្មើនិយាយរឿងនយោបាយហេមិនកើតទេវ៉ាវស៊ីនាងខាស៊ីនាងឥឡូវមួយខែមួយខែចំណូលចូលរាប់ម៉ឺនដុល្លារអ្នកនេះអើយគេគាត់ថាបៀកតា skin care ហ្នឹងបៀកចោះបៀកឡាបៀកក្លៀក2 3ដងលុយគេបើខ្ទង់ពាន់ពាន់បើខ្ញុំមិនលុយឡានមិនតាន់មានលុយឲ្យគេមិនឡានទៅទុកចោលទៅចាញ់មកចាញ់ពីការ៉ាស់ថាសន្យាមកគេមកអាទិតឲ្យលុយគេឥឡូវយកឡានទុកការ៉ាស់វិញព្រោះសាមាតតមានលុយសងគេសុំឡានយកទុកការ៉ាស់វិញអត់ឲ្យជីមានអីជ្រៅមានអីជ្រៅអ្នកខ្លាចប្រុសឬក៏ស្រីអ្នកប្រកួតនារីនារីគេថានារីអ្នកប្រកួតមិនបានទាត់បាល់អត់ចូលអញ្ចឹងខ្ញុំនៅហ្នឹងខំទាត់បាល់បែកទេណាដឹងថាគេសុទ្ធលេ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 ហ្នឹងដូចបច្ចាក់ឲ្យសុទ្ធបាល់អុកក្តាត់ចេះចូលដែរហ្នឹងខ្ញុំមិនដឹងបើខ្ញុំសុទ្ធមុនគេខ្ញុំសុទ្ធមុនគេខំសុទ្ធសើបចែកទេនៅការប្រកួតធំធំឲ្យសុទ្ធសើបចែកទេស្វ័យសើកាច់ចកេះតែតទៅពេលអ្នកស្អីគេសុទ្ធបាល់សើអុកក្តាត់តទៅពេលមកគេចេះចូលចូលដែរដូចជីអើកន្លប់ទីក្រុងមកដែរអនថាអនទៅចុយស្អីនេះចៃសលេអូគេឲ្យទីសលេឲ្យទីសលេទីដែរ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 សលេគេវិញ I think Joy Lolita Lolita សលេគេវិញអានឹងលេងអីបាយជើងនឹងតិចដាច់វិញអើកុំនិយាយពាក្យបោកលួងវិញ